បាទយើងជួបគ្នាម្ដងទៀតនៅក្នុងវីដេអូថ្មីនេះខ្ញុំចង់បង្ហាញបងប្អូនអំពី DriveRack ដែលមាន 2 ចំណុចទី 1 ខ្ញុំចង់និយាយទៅលើសោប្រិសិទ្ធហើយចំណុចទី 2 ខ្ញុំចង់និយាយទៅលើហារិសិទ្ធតើអ្វីទៅជាសោប្រិសិទ្ធហើយអ្វីទៅជាហារិសិទ្ធ ខណៈយើងនិយាយអំពីសោប្រិសិទ្ធនៅពេលដែលបងប្អូនចាប់ដើមធ្វើវានៅក្នុងសោប្រិសិទ្ធវាធ្វើឲ្យសិស្តមដែលយើងបានសិតអាប់ឲ្យត្រឡប់ទៅជាថ្មីវិញលើកលែងតែអ្វីដែលបងប្អូនបានសិតអាប់ដូចជា ក្នុងនេះគឺយើងសិតអាប់ក្រុសអូវើយើងបាទនេះយើងមើលទៅតម្លៃលេខវាហើយបងប្អូនមើលជា power ឬក៏បတ်ភ្លើងនៅលើ បាទអញ្ចឹងយើងយក yes បាទពេលយើងចេះហើយឥឡូវយើងចាប់ដើមមើលជាមួយគ្នាតើអ្វីខ្លះបានផ្លាស់ប្ដូរហើយអ្វីខ្លះដែលមិនទាន់បានផ្លាស់ប្ដូរបាទឥឡូវយើងមើល អញ្ចឹងនេះគឺជាសោប្រិសិទ្ធបាទអញ្ចឹងសោប្រិសិទ្ធដូចជាយើងរីស្តាតម៉ាស៊ីនយើងឡើងវិញអញ្ចឹងជួនកាលម៉ាស៊ីនយើងដើររត់ស្រួលបាទយើងធ្វើការដូចជាស្ទួដូចជាតែកតែកដំណើរការខុសពីធម្មតាបងប្អូនអាចប្រើសោប្រិសិទ្ធបានបាទដល់អត់មានប៉ះពាល់ទៅលើអ្វីដែលយើងសិតអាប់ទេវាប៉ះពាល់ទៅលើសិស្តមទេចុះអ្វីទៅជាហារិសិទ្ធកាលណាយើងនិយាយអំពីហារិសិទ្ធគឺយើងចង់និយាយទៅលើ factory reset ដល់ពេលយើងធ្វើវាជាហារិសិតនោះអ្វីៗទាំងអស់នៅក្នុង ធ្វើវាជាហារិសិតបានអត់ខុសគ្នាទេយើងបិទកុងតាក់ភ្លើងហើយយើងចុចទៅលើពាក្យស្តបាទពីតង់ស្តនេះឲ្យជាប់ហើយយើងបើកភ្លើងមកវិញមកវានឹងលួតឲ្យយើងជ្រើសដូចគ្នាបាទយើងយកយេសគឺយើងចុចទៅលើពីតង់មួយនេះបាទយើងយកនោះយើងចុចលើពីតង់មួយនេះបាទអញ្ចឹងពេលយើងចុចទៅអ្វីៗទាំងអស់នឹងមកថ្មីដូចដើមបាទថ្មីទាំងអស់អ្វីដែលយើងសិតអាប់ អ្វីដែលយើងបានដាក់វានៅក្នុងនឹងយើងបានធ្វើកន្លងមកគឺវាទៅថ្មីទាំងអស់ហេតុអីបានយើងគួរយល់ដឹងអំពីហារិសិតហើយនឹងសោប្រិសិតបាទវាជួយយើងច្រើនសម្រាប់បងប្អូនដែលមានបញ្ហាទៅលើវាដូចវាដំណើរការទៅអត់ល្អវាដំណើរការទៅតែកតែកឬក៏លឺសំឡេងខ្ចល់អត់ស្ងាត់ទេបាទយើងអាច ប្រើវិបានបងប្អូនអាចធ្វើវាជាសោប្រិសិទ្ធទៅបើសិនតែធ្វើហើយនៅតែមានបញ្ហាសំទុះនៅតែមានបញ្ហាទៀតយើងអាចធ្វើវាជាហារិសិនបើសិនតែយើងធ្វើពីនេះហើយនៅតែមានបញ្ហាទៀតមានន័យថាត្រៃបរិយាករបស់យើងមានបញ្ហាហើយបាទសូមអរគុណសម្រាប់ការចំណាយពេលតាមដានលើវីដេអូនេះហើយសូមឲ្យព្រះប្រទានពរបងប្អូនឲ្យជៀសផុតពីជំងឺកូវីដទាំងអស់គ្នាបាទអរគុណច្រើន